កសិកជនជាមោទនភាពសម្រាប់ផលិតផលកសិកម្មរបស់កម្ពុជាគឺផ្លែស្វាយបើតាមការបញ្ជាក់ពីផេកផ្លូវការរបស់ស្ថានទូតចិនប្រចាំនៅកម្ពុជាបានបញ្ជាក់ថាផ្លែស្វាយរបស់កម្ពុជាដំបូងគេដែលបានចូលទៅដល់ទីផ្សារនៅភាគខាងជើងនៃប្រទេសចិនដោយជោគជ័យនៅក្នុងនោះនៅលើផេកផ្លូវការរបស់ស្ថានទូតចិនប្រចាំនៅកម្ពុជានេះបានសរសេរថាផ្លែស្វាយស្រស់ដំបូងគេរបស់កម្ពុជាបានចូលដល់ទីផ្សារតំបន់ខាងជើងប្រទេសចិនដោយជោគជ័យថ្មីៗនេះគឺពិធីទទួលផ្លែស្វាយស្រស់កម្ពុជាដំបូងគេដែលបាននាំចេញទៅកាន់ប្រទេសចិនត្រូវបានរៀបចំឡើងនៅក្នុងសួនដំណាំស្វាយនៃផ្សារផ្លែឈើ Sinfadi នៅក្នុងទីក្រុង Bodding នៃខេត្តហបៃរបស់ប្រទេសចិនលោកជំទាវខេតកាមលីស៊ីសូដាឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសចិនលោកស៊ូនីងនីងនាយកប្រតិបត្តិនៃក្រុមប្រឹក្សាកិច្ចការពាណិជ្ជកម្មចិនអាស៊ាននិងអ្នកជំនួញផ្លែស្វាយជាច្រើនក៏បានចូលរួមនៅក្នុងពិធីខាងលើនេះផងដែរលោកជំទាវខៃកែមលីស៊ីសូដាបានមានប្រសាសន៍ថាការទទួលស្វាគមន៍ផ្លែស្វាយស្រស់ដំបូងបង្អស់របស់កម្ពុជាដែលបាននាំចេញទៅកាន់ប្រទេសចិនគឺជាសមិទ្ធផលថ្មីនិងជាព្រឹត្តិការណ៍សំខាន់មួយទៀតសម្រាប់ចំណងមិត្តភាពដៃថៃប្រវាងរដ្ឋាភិបាលនិងប្រជាជនប្រទេសទាំងពីរនិងផ្ដល់អត្ថប្រយោជន៍សេដ្ឋកិច្ចកាន់តែច្រើនជូនដល់កសិករកម្ពុជាគូបញ្ជាក់ថាកាលពីខែមិថុនាឆ្នាំ2020ចិននិងកម្ពុជាបានចុះហត្ថលេខានិងផ្លាស់ប្ដូរពិធីសារស្ដីអំពីលក្ខខណ្ឌតម្រូវភូតគាមអនាម័យសម្រាប់ការនាំចេញផ្លែស្វាយទៅកាន់ប្រទេសចិននាថ្ងៃទី7ខែឧសភាឆ្នាំ2021ពិធីនាំចេញផ្លែស្វាយកម្ពុជាដំបូងគេទៅកាន់ប្រទេសចិនត្រូវបានរៀបចំឡើងនៅក្នុងរាជធានីភ្នំពេញប្រទេសកម្ពុជាផ្លែស្វាយគឺជាផ្លែឈើស្រស់ប្រភេទទី2ហើយរបស់កម្ពុជាដែលអាចនាំចេញទៅប្រទេសចិនដោយផ្ទាល់បន្ទាប់ពីផ្លែចេក